Rương prây bày sạch. Prây xây lá chịu prây trêu nuôi đài thật nâu đạch sợi dal bị phúm. Nẹ phúm chưa thả. Prây ní miệt bày sạch lống. Hai khmên nô nam nẹc hiến trôi cho khnung prây nụ nợ bèl dốc lại. Miên rương ní tiên chế trán ní dây pi mnu đã bạch khluôn nơ khnung prây nụ đòi khmên đàn. Xuất thề rí chế srei vây khmên mnẹc đã mình chừa rương khmáut rú bày sạch lại. Níng chỉ nẹ srau chriêu phnaik rukasas hỏi ban xâm rạch chất cho tực nông prây xây lá đã bày sắc xa piប្រភេទ រុក្ខជាតិកម្រៗ នាងបានទៅជាមួយមិត្តភក្តិពីរនាក់ទៀតគឺចន្ទ្រានិងពិសិដ្ឋពួកគេបានចូលទៅក្នុងព្រៃនៅពេលថ្ងៃហើយបានបោះជំរុំនៅក្បែរស្ទឹងមួយនៅពេលយប់ព្រៃទាំងមូលបានផ្លាស់ប្ដូរខ្យល់បានបក់បោកយ៉ាងខ្លាំងដើមឈើលាស់បន្លឺសំឡេងដូចជាកំពុងនិយាយគ្នាពួកគេបានឮសំឡេងសត្វចម្លែកឡែកនិងសំឡេងធ្ងរតិចៗដំបូងឡើយសុធារីគិតថាវាជាសំឡេងសត្វធម្មតាប៉ុន្តែបន្តិចម្ដងសំឡេងទាំងនោះកាន់តែចម្លែកនិងគួរឲ្យខ្លាចពិសិដ្ឋដែលជាមនុស្សភ័យខ្លាចស្រាប់បានចាប់ផ្ដើមមានអារម្មណ៍មិនស្រួលគាត់បានប្រាប់សុធារីឲ្យត្រឡប់ទៅវិញប៉ុន្តែនាងមិនព្រមចន្ទ្រេក៏ចាប់ផ្ដើមភ័យខ្លាចដែរភ្លាមនោះភ្លើងជំរុំរបស់ពួកគេក៏រលត់ទៅវិញដោយគ្មានមូលហេតុពួកគេត្រូវបានជាប់នៅក្នុងភាពងងឹតសំឡេងខ្សឹបខ្សៀវកាន់តែខ្លាំងឡើងហើយពួកគេមានអារម្មណ៍ថាមាននរណាម្នាក់កំពុងដើរនៅជុំវិញពួកគេសុភ្លារីបានបើកភ្លើងពិលរំនាងហើយបានឃើញស្រមោលខ្មោចជាច្រើនកំពុងដើរលូននៅជុំវិញពួកគេពិសិដ្ឋស្រែកដោយភ័យខ្លាចហើយបានរត់ចូលទៅក្នុងព្រៃនោះសុធារីនិងចន្ទ្រាបានព្យាយាមតាមចាប់គាត់ប៉ុន្តែគាត់បានបិទខ្លួនទៅក្នុងភាពងងឹតពួកគេទាំងពីរនាក់បានព្យាយាមស្វែងរកពិសិដ្ឋអស់រយៈពេលជាច្រើនម៉ោងប៉ុន្តែមិនបានរកឃើញគាត់ឡើយពួកគេបានឮសំឡេងស្រែករបស់គាត់នៅឆ្ងាយហើយបន្ទាប់មកក៏ស្ងាត់ឈឹងសុធារីនិងចន្ទ្រាភ័យស្លន់ស្លោពួកគេបានសម្រេចចិត្តរត់ចេញពីព្រៃនោះឲ្យបានលឿនបំផុតខណៈពេលដែលពួកគេរត់ពួកគេបានឃើញភ្នែកក្រហមជាច្រើនកំពុងសម្លឹងមើលពួកគេពីក្នុងកំពតសំឡេងខ្សែចំអកដ៏គួរឲ្យភ័យខ្លាចបានលាន់ឮពេញព្រៃពួកគេបានរត់រហូតទាល់តែអស់កម្លាំងហើយទីបំផុតក៏បានចេញពីព្រៃនោះនៅពេលព្រឹកពួកគេបានត្រឡប់ទៅភូមិវិញដោយមានរបួសពេញខ្លួននិងមានសភាពស្លេកស្លាំងពួកគេបានប្រាប់រឿងរ៉ាវរបស់ពួកគេទៅអ្នកភូមិហើយអ្នកភូមិបានបញ្ជាក់ថាពិសិដ្ឋប្រកាសជាត្រីបានបិសាចក្នុងព្រៃនោះយកទៅហើយចាប់តាំងពីពេលនោះមកសុធារីលែងហ៊ានចូលព្រៃសិលាទៀតហើយនាងក៏លែងមិនជឿរឿងខ្មោចឬបិសាចទៀតដែរ